មត្ថកិច្ចច្រកគីឡូ9នៅស្រុកសំពៅលូនខេត្តបាត់ដំបងរងការរិះគន់ពីប្រជាពលរដ្ឋថាបានបាក់ដៃឲ្យពលករខ្មែរឆ្លងដែនដោយខុសច្បាប់សមត្ថកិច្ចប៉ោះគីឡូ9ដែលមានទីតាំងក្នុងភូមិជ្រៃឃុំជ្រៃសីមាស្រុកសំពៅលូនបានរងការរិះគន់ពីប្រជាពលរដ្ឋថាបានបាក់ដៃឲ្យពលករខ្មែរឆ្លងដែនដោយខុសច្បាប់តាមច្រកដើម7និងដើមកងោកតាមរយៈមេខ្យល់បើតាមការលើកឡើងរបស់ប្រជាពលរដ្ឋគឺបានឲ្យដឹងថាជារៀងរាល់ថ្ងៃនៅប៉ុស្តិ៍គីឡូ9គេតែងតែឃើញមានការនាំចេញទំនិញជាច្រើនប្រភេទដូចជាឈើមាន់គីបផ្សេងផ្សេងពិសេសគឺពលករខ្មែរខុសច្បាប់ដែលបានចេញចូលតាមច្រកទាំងនោះជារៀងរាល់យប់បញ្ហានេះពិតជាប្រឈមគ្រោះថ្នាក់គ្រប់ពេលវេលាខណៈដែលរយៈពេលកន្លងទៅមានការបាញ់សម្លាប់ពលករខ្មែរពីសំណាក់ទាហានថៃថែមទៀតផងជាមួយគ្នាបើតាមប្រភពពីក្រមពលករដែលទើបនឹងឆ្លងដែនពីប្រទេសថៃបានប្រាប់ថាពួកគាត់មានគ្នាចំនួន8នាក់បានឆ្លងចូលតាមច្រកដើមកងោកហើយក្នុងម្នាក់ម្នាក់បានបង់ប្រាក់ទៅឲ្យខាងសមត្ថកិច្ចដែលរត់ការនៅទីនោះចំនួន1500បាតពាក់ព័ន្ធទៅនឹងបញ្ហានេះលោកអ៊ួនខុនមេប៉ុស្តិ៍គីឡូ9បានបំភ្លឺថាក្នុងច្រករបស់លោកកាលពីមុនមានការនាំឈើនិងមន់ចេញចូលខ្លះមែនដើម្បីយកលុយមកដោះស្រាយក្នុងអង្គភាពនិងថ្លៃគុយទាវកាហ្វេរបស់មេប៉ុន្តែនៅពេលនេះគ្មានទៀតទេគឺមានតែគីបបន្តិចបន្តួចនិងកូនមន់យកទៅចិញ្ចឹមតិចប៉ុណ្ណោះលោកថាចំណែកឯករណីពលករដែលឆ្លងដែនគឺគ្មានទេព្រោះពេលនេះខាងថៃគេបាត់ហើយបើទោះបីជាយ៉ាងណាក្តីតាមប្រភពពីប្រជាពលរដ្ឋបានបញ្ជាក់ថាកាលពីដើមសប្តាហ៍នេះនៅច្រកដើមកងោកគេឃើញមានពលករខ្មែរជាច្រើនអ្នកបានសម្រុកឆ្លងដែនទៅកាន់ប្រទេសថៃទាំងយប់ជាច្រើនអ្នក